តាក្រុមមកវិញចិត្តដល់ទីណាគេចិត្តដល់ព្រះវិហារបងអូអូព្រះវិហារនៅណាវិញអត់ទេសំកសោយើងអូសំកសោគាត់នៅហងៃសំកសោនៅជាមួយលោកឯងអូពីមុននៅស្រុកកំណើតព្រះវិហារតាមមុខសញ្ញាកោដល់ហើយវត្តសំកសោព្រះអូនៅព្រះវិហារក្នុងវត្តសំកសោអូលោកព្រះអើយចាប់ផ្ដើមតាំងពីទី1តទៅហើយបើឈប់មិញឈ្មោះអីមិញតើបានស្គាល់ឈ្មោះបងឈ្មោះចិត្តរាក្រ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 ោះបាទហ្នឹងហើយរូបហ្នឹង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 ហ៎អូលោកណ້ອຍវណ្ណេតលោកពូនូសិបយ៉ាបាទសំជើញសំជើញបាទចើមអឺថាតោកោមែនតោមកតោកោបាត់លោកចើមនេះបាត់អីលោកចើមជើមចាប់180គីឡូម៉ែត្រក្នុង1ម៉ោងអឺមកបាទឈឺចាប់លឿនយកហោះវាភ្លេងអត់លេងចែកទេមើលទៅអត់ដែរលឿនជុំអត់ដែរលឿនបងបាយទឹកលុយបងបាច់មិនលេងបាយទឹកលុយមិនលេងបាយទឹកលុយជ្រូមកពីវត្តម្នាក់ឯងប៉ណ្ណេះមិនទៅឲ្យបាយទឹកលុយបើសុំចេញទៅកណ្ដាលទៀតទៅរីជើងមើលបាទហ្នឹងតើអូអញហើយកូនអើតកូនកូនមែនបាទបាទជួយរត់បាទបាទរុកជួយរត់ជួយរត់ផងអូទៅតព្រះវិហារឲ្យស្មើនៅខេត្តព្រះវិហារនៅព្រះវិហារលោកគាត់សំកសោអូឲ្យទៅមយល់ឡើអូនៅព្រះវិហារនៅវត្តវិហារនឹងក្នុងវត្តសំកសោហ្នឹងអូនៅជាមួយលោកបាទលោកអាចារ្យ100ដែរប្រហែលជា 0.200 បាទណាមើលគុំមកតតតមើលតែគេបាត់មិនចាំមិនបាត់អីគេមិនបាត់អីគឺចាប់180គីឡូម៉ែត្រក្នុង1ម៉ោងងល់បាទអើយលឿនជាងឡានអាព្រោះឯងទៀតហ៎អាព្រោះឯងបើក360អីវ៉េចាឲ្យរាប់ជើង1 2 3ទៅក្រោយវិញបងបានទីចាអូចំប្រងប្រាប់តែរាប់ឆ្ងាយក្រោយអូឡើយបងអូឡើយរាប់ឆ្ងាយ3 2 1ស្រេចយំដល់បងប្រកាន់ប្រាប់គេឲ្យណាពេលនេះមកនឹងតង់តាខ្ញុំក្បត់មានអ្នកថ្មីអូយជឿណាចុះចុះចុះបាត់នោះដោយបាត់ស្អីយកដាក់បាសទេបើយើងដាក់បាសស្រាប់ឲ្យយើងទៅបាត់ទៅបងអូបាទហេរ៉ូបាទតោតោបាទឯងមករួមនេះគាត់ណាអសអឯងឈ្មោះហ្នឹងគឺកោត្មងកប់ហ្គែហ្មងតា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 ស្រលាញ់ស្រីសតខាប់ដើមខាត់ចុងអស់ជ្រុកមិនយំបងហើយប្រាប់លឺលឺសូកគេប្រាប់ថាកម៉ៅលេងហីហើយចេះស្រាប់ខ្មែរហីលេងនោះថៃនោះគេតែគ្នាអ្នកចម្រៀងអាគ្រីឆ្កោប្រាប់ថាកម៉ៅលេងលេងនេះចើមណាមិនទៅលុំលុំយើងមិនទៅវាចឹងវិញតតតតសុំជួយសុំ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 ចាំញ៉ាំបដៅពួកវាអរេអរេអរេបដៅសុំជួយតសុំតសុំតហេឃើញឲ្យដឹងតបកដឹងតួផងបែរងខ្ញុំខ្សោយផងបងបែរងទីគ្រីបែរងខ្សោយផងតបំទុំទៀតតបំគេសោះមកអត់មកបានមកឲ្យបានលេងទៀតមិនទេតតអរគុណអត់ចិត្តស្រីខ្ញុំប្រាប់ពីហើយអស់ហើយស្រលាញ់ស្រីស្អាតខដើមខាត់ចុងអស់ជ្រុកមួយត្រង់អស់កោមួយក្រោព្រោះអូនមិននឹកស្មានសោះពេលបងអស់ពីខ្លួនស្រីស្រស់មនុស្សដើមផាយទៅរកញ៉ាំងថ្មីសំពតិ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 សំជក់ចិត្តនៅក្នុងទីជំនុំពជក់សំជក់ពីខាងនេះសំជក់500ឲ្យធ្លាក់ឆាកបងអត់អីទេតាអរេតាសំជក់ចិត្តតាសំតទៀតបាទសំជើញតាស្រែជំដល់បងប្រកាសប្រាប់គេឲ្យណងពេលនេះស្មើនឹងសង្សារខ្ញុំក្បត់មានអ្នកថ្មីអើអត់តតតតមើលមកដល់អើយឈឺណាបាទអូបើរស់ណាលោកព្រះហើយបាទអរគុណសុំជឿតអើអាយកូនហើមអាយកូនណាឃើញអសអីឈ្មោះឯងហ្នឹងបុកពោះហើយស្រាច់ហើយក៏អាក្រក់ណាណៃនោះហើយខ្ញុំគិតថាដល់បងមុនណាលោកឡាសិនស៊ីសមុទ្រមួយទៀតលោកពេជ្រថាណាលោកព្រះសុវត្ថិតាសុំជឿកាមេរ៉ាស្រីមុនបងចាប់បងអត់មានសំជើញលោកកាមេរ៉ាស្រីមុនបាទបេះដូងអ្នកបដាល់អូ
លេងលេងវគ្គហ្នឹងគេឲ្យលេងគាត់ណាតិចថតចេះអីវិញនៅវាមុនគេហាប đạch vẫn cùng niên so say bê đông a lấy ni say tục mẹ đặng tiền mình ai lịch bán chứ chấp rộng kri su nia tê pran xóm prêng ta anh ai ca គុណអាភពស្នេហាព្រំលីកាចាអូចនឹងប្រដាកាន់កាន់ព្រំលីទិញងាយគុំយុនកលយានគុំលីជាគ្មាននីស័យបានគូគីបាទអរគុណចាអរគុណតាអរគុណកញ្ញាអ៊ីវ៉ាអូខេខៃរស់សេរីសុធីអាចខុសឬរិសុសាណាចាបាទសុំជើញអ៊ីវ៉ាយ៉ាអូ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 បានត្រូវហើយដល់តែ2ដងទៀតទៅពេលឈួនបាត់អីបងឯងមិញណាចាអូបានបានបានចម្រុះបែបបានបានមករួមទៀតហើយចម្រុះបានមករួមទៀតហើយបើពេលបងបាយបាយព្រោះធំខ្លាណាស់ស្បើមហ្នឹងបាត់បាត់អីបាត់អីបាទអឺនឹកខ្លួនឯងនឹកខ្លួនឯងហេរកជូន1 2 3អូអេព្លេងនឹងក្បាលឲ្យចេញវែងទៅវើមហ្នឹងខ្ញុំគិតនឹងរៀននឹងកញ្ញាសុគនីសាឈិនមនិចបាទនីសាសុគនីសាមែនទេអូយលោកកលងហើយដល់បែបជួយអស់លោកអត់ធន់ធត់អូយកែកែបាទបាទត្រាំស្រោបាត់មិនជួយទេតាសុំសុំសុំមកកន្លែងអ្ហ៎ត្រាំត្រែតបាចាប់យកតែមួយ
ជិញមកគ្រប់ទាំងអស់គ្នាទាំងអស់គ្នាអរគុណឥឡូវនេះបាទក៏ដល់ពេលវេលាសម្រាប់ដាក់ពិន្ទុតាមរយៈសម្លេងទាំងដៃនិងសម្លេងគមត្រូពីលោកអ្នកទស្សនាផ្ទាល់ទីនេះដែលជាគណៈកម្មការពិសេសបាទបើសិនគិតថាគាត់មានទេពកោសលសមត្ថភាពអាចបន្តបានសូមទាំងដៃជួយគាត់បាទអរគុណច្រើនបើសិនជាគមត្រូបេក្ខជនទី1សូមសម្លេងស្វាគមន៍អូយមកលៀនអ្នកកម្ពុជាមានទេសឲ្យមួយបាទបើគមត្រូដល់រាក្រោះសូមសម្លេងស្វាគមន៍បាទសូមជួយទៅអាយ៉ាអូអូគមត្រូច្រើនយើញ៉ាំអឺដល់បាក់កំត្រូដល់បៃកជនទី3សូមសម្ដែងស្វាគមន៍បាទសូមអញ្ជើញបាក់កំត្រូដល់បៃកនារីទី4សូមសម្ដែងស្វាគមន៍សូមអញ្ជើញទៅមុខពលជំនាញបាក់កំត្រូដល់តារាជំនាញ original សូមម៉ាម៉ាសូមសម្ដែងស្វាគមន៍បាក់កំត្រូដល់កញ្ញាសកុននិសាសូមសម្ដែងស្វាគមន៍បាទចឹង3នាក់ហ្នឹងវាយមកកង់3ទៅបាទបាទចឹងទៅសល់3នាក់នេះយើងនឹងជម្រុះមួយចោលទុកតែ2ទេចាំមើលតើអ្នកណាមានវាសនាបន្តទៅមុខទៀតបាទដូច្នេះក្តីរំពឹងរបស់ពួកគាត់គឺស្ថិតនៅលើបាតដៃរបស់លោកអ្នកដែលមានវត្តមាននៅទីនេះលោកអ្នកដែលនៅតាមរយៈកញ្ចក់ទូរទស្សន៍ក៏អាចលួចទាក់ដៃគ្រប់គ្រងគាត់បានដូចគ្នាប្រសិនបើពេញចិត្តគាត់គិតថាគាត់មានសមត្ថភាពមានទេពកោសល្យគ្រប់គ្រាន់អាចបន្តទៅមុខទៀតបានសូមផ្តល់នូវការគ្រប់គ្រងជាកម្លាំងចិត្តជូនគាត់ប្រសិនបើពេញចិត្តបេក្ខជនទី1សូមសម្ដែងស្វាគមន៍ពុទ្ធោឲ្យដល់ម្លឹងហ្វេនជ្រាបម្លឹងដល់ម្លឹងហើយពីរនាក់ទៀតដឹងបាយណាទឹកឡើងទីលោកព្រះឥឡូវនេះបើគ្រប់ត្របើបេក្ខជនទី2សូមសម្ដែងស្វាគមន៍បើគ្រប់ត្រចំពោះបេក្ខនារីសូមសម្ដែងស្វាគមន៍សូមម្ដងទៀតបើគ្រប់ត្របេក្ខជនទី1សូមសម្ដែងស្វាគមន៍អូហូយលោកព្រះឯងដល់ម្លឹងម្លឹងអឺអេគេអឺអេបងចាំទៅទៅតែឲ្យតែលើហ្នឹងបាទបើឆ្លាញ់គាត់ត្រូវគាត់សុខសប្បាយស្វាគមន៍អូហូយមិនទេណែមុខយូរអែមយូរអែមណែងាប់បាត់ទឹកនេះហើយងាប់ហើយគ្នាជឿបាទពេញចិត្តបេក្ខជនទី2សុំសប្បាយស្វាគមន៍បាទពេញចិត្តបេក្ខនារីសុំសប្បាយស្វាគមន៍ចឹងអន្តរនេះគឺថាសូមសម្លេងស្វាគមន៍មកគាត់ម្ដងទៀតអូអូខេតែម្ដងអញ្ចឹងពីរនាក់នេះនៅប្រទីបតុងបាទគាត់ត្របេក្ខជនសូមសម្លេងស្វាគមន៍បាទគាត់ត្របេក្ខនារីសូមសម្លេងស្វាគមន៍ដូច្នេះបេក្ខជនអរគុណជម្រាបលាបាទអរគុណច្រើនអរគុណចឹងជម្រាបលាជួបក្រុមការងាររបស់យើងបាទរាក្រោះបាទត្រៀមខ្លួននៅព្រះវិហារផងបាទ